ពរសូមអនុមោទនាសទ្ធាជ្រះថ្លាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាអាភិបលូនសវ៉ាតបានអំពាវនាវនិងបណិបាតតាមបណ្ដាញ Facebook YouTube website អ៊ីនធឺណិតផ្សេងផ្សេងណាជាការអំពាវនាវនិងបណិបាតសទ្ធាជ្រះថ្លាពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហោហែទាំងក្នុងនិងក្រៅប្រទេសដើម្បីចូលរួមកសាងកោសាលារៀនចំណេះដឹងទូទៅផ្លូវលោកផ្លូវធម៌នៅក្នុងទីអារាមវត្តស្លែងជាកន្លែងដែលយើងកំពុងតែមមាញឹកក្នុងដំណើរការកសាងទាំងការចាក់ដីគ្រួសារក្រហមក្រាលក្នុងទីធ្លាវត្តផងទាំងការកសាងកុដិកសាងសាលារៀនផងដូច្នេះនៅខ្វះខាតថវិកាជាច្រើនពោសាលារៀននេះគឺឈ្មោះថាសាលារៀនចំណេះដឹងទូទៅណាផ្លូវលោកផ្លូវធัวគឺទទឹង9ម៉ែត្របណ្ដោយ22ម៉ែត្រនិងមានកម្ពស់2ជឿនច្រើនពោពើហាត់បរិញ្ញផ្លូវលោកគឺផ្ដោតសំខាន់បណ្ដោះបណ្ដាលភាសាអង់គ្លេសភាសាបរទេសដល់ប្រសង់ក្ដី ដល់កុមារាកុមារីយុវជនយុវតីក្ដីឲ្យផ្លូវធัวគឺបង្ហាត់បង្រៀនប្រសង់អំពីធម៌វិន័យត្រូវទ្រង់សង្គមជាតិក៏ដូចជាព្រះពុទ្ធសាសនាហើយថ្ងៃនេះអាត្មាបានទទួលថវិកាចូលបុណ្យដ៏ជាគុណល្អប្រពៃពីញោមស្រីម៉ៅសុផុនច្រើនពោញោមស្រីម៉ៅសុផុនហើយកាលញោមចូលបុណ្យថ្ងៃមុនពោ2 300 4 500ដុល្លារដែរផ្នែកផ្សេងផ្សេងនោះហើយអាត្មាបានផ្សាយឈ្មោះថាម៉ៅសុផុនតាមពិតម៉ៅសុផុនបងស្រីរបស់ញោមម៉ៅសុផុននេះប៉ុន្តែបងស្រីញោមបានអនិច្ចកម្មបាត់ទៅហើយដូច្នេះញោមស្រីម៉ៅសុផុននៅរដ្ឋតិចសាសហរដ្ឋអាមេរិកក៏ញោមបានផ្ញើបច្ច័យមកអាត្មាភាពណាដើម្បីចូលបុណ្យកសាងសាលារៀនចំណេះដឹងទូទៅផ្លូវលោកផ្លូវធម៌ក្នុងឱកាសនេះគឺចំនួន100ដុល្លារ100ដុល្លារអាមេរិកដូច្នេះសូមជូនបុណ្យជូនកុសលមគ្គផលនិងសម្ដែងថ្លៃអំណរអរគុណដល់ជ្រាលជ្រៅដល់ញោមស្រីម៉ៅសុផុនព្រមទាំងកូនប្រុសកូនស្រីណាពីរដ្ឋតិចសាសក្ដីពីទីក្រុងឡុងបិចក្ដីសូមញាតិញោមទាំងអស់គ្នាបានសុខបានជាប្រកបដោយពុទ្ធពរទាំងឡាយ4គឺអាយុវណ្ណៈសុខៈពលៈការមានដល់លោកនេះជាម្ចាស់ដើមទៀនប្រធានដើមបនសូមបានសុខបានចម្រើនសពកាលសពវេលាសូមអនុមោទនាហើយសូមបញ្ជាក់ញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិទាំងអស់គ្នាផងដែរថាដំណើរការកសាងសាលារៀននេះគឺយើងខ្វះខាតច្រើនសម្ភារៈថវិកាមានស៊ីម៉ង់មានដែកមានឥដ្ឋណាឥឡូវចាក់ដីនេះចាក់ដីខឿនបំពេញខឿនដើម្បីក្រាលចាក់សាបនិងក្រាលការ៉ូបដោះទៅជឿនទី1ហើយស៊ីម៉ង់គឺក្នុង1តោន100ដុល្លារច្រើនពោឯចំណែកសម្ភារៈផ្សេងផ្សេងគឺយើងត្រូវការជាចាំបាច់តែសំខាន់គឺថវិកានឹងឯងហើយមកផ្នែកទៀតយើងកំពុងដំណើរការកសាងផ្លូវលំជួយប្រជាពលរដ្ឋក្នុងភូមិឃុំជាពិសេសពុទ្ធបរិស័ទចំណោះជើងវត្តស្លែងដែលជាកន្លែងភូមិក្រីក្រពោភូមិភ្នេតភូមិតរៀមហើយត្រូវការផ្លូវធ្វើដំណើរដើរ
មកសាលារៀនក្តីធ្វើដំណើរដើរក្នុងភូមិក្តីគឺញាតិញោមប្រុសស្រីដឹងហើយថាមានផ្លូវមានមនុស្សដើរហើយដូច្នេះយើងបានចាត់ចែងនឹងកសាងផ្លូវ5ខ្សែពោលឲ្យជាហោហែយើងទៅម្បានហើយប្រមាណជា 50% ឯងនៅ 50% ទៀតមិនទាន់ហើយឯងអញ្ចឹងសូមញាតិញោមបន្តផ្ដល់ជំនួយជួយតាមរយៈអាមាភិបលួនសវ៉ាតក្នុងការចាក់ដីកសាងផ្លូវនេះគឺក្នុង $15,000ដីសធម្មតាចំណែកដីគ្រួសារក្រហមគឺក្នុង$1,32ច្រើនពោហើយចំពោះស្រះទឹកម្ដងទឹកក៏យើងកំពុងតាមមមាញឹកក្នុងដំណើរការកសាងដូចគ្នាបើញាតិញោមមានសទ្ធាកសាងផ្នែកម្ដងទឹកស្រះទឹកក៏សូមចូលបន់តាមកម្លាំងសទ្ធាណាញាតិញោមហើយមកផ្នែកទីតគឺជំនួយមនុស្សធម៌ខ្មែរជួយខ្មែរដល់ជនក្រីក្ររងគ្រោះផ្សេងផ្សេងហើយក្នុងដំណើរការនេះគឺអាត្មាកំពុងតែអំពាវនាវនឹងបណ្ឌិបាទញាតិញោមចូលបន់ដើម្បីចាត់ចែងកសាងផ្ទះមួយខ្នងជូនអន្តិតរីរោមិនរិនទេគឺអន្តិតរីរោជាកូនតារីយាយស៊ូងណាហើយជាកសិករក្រីក្រផុតលេខហើយចរានពោអានេះក្រលំដាប់លេខ1ហើយគឺផ្ទះគ្នាគឺដូចត្រង់មឿនត្រង់ទីអញ្ចឹងណាមានភរិយាមានកូនស្រីមួយក៏ប៉ុន្តែអន្តិតរីរោនឹងក្រុមគ្រួសារបងប្អូននេះបានបរិច្ចាគដីណាបរិច្ចាគដីស្រែរបស់ខ្លួនដែលជាដីកម្មសិទ្ធិឯកជនណាសម្បត្តិផ្ទាល់ខ្លួននឹងទៅជាសម្បត្តិរឿតសម្បត្តិរួមដោយឲ្យជីកស្រះច្រានពោឲ្យអាត្មាភាពលួនសវ័តជីកស្រះអស់ដីគ្នាជាង20ម៉ែត្រពោចូលបើជិត30ម៉ែត្រ4ជ្រុងនឹងគឺអស់ដីច្រើនណាស់អត់មានលក់សំបីតាមមួយរៀលខ្មែរក៏អត់លក់ដែរតែសុខចិត្តបរិច្ចាគធ្វើបុណ្យជាសម្បត្តិរឿតសម្បត្តិសាធារណៈប្រើប្រាស់ក្នុងភូមិពោដូច្នេះហើយបានជាអាត្មាមានចិត្តអាណិតអាសូរដែលអន្តិតរោគេបានមានសទ្ធាជ្រះថ្លាផ្ដល់ដីឲ្យយើងជីកស្រះនោះយើងក៏អំពាវនាវបណ្ឌិបាទជួយធ្វើផ្ទះហើយផ្ទះនេះបើតាមគម្រោងយើងក្រងធ្វើឲ្យសមរម្យណារស់នៅជាអចិន្ត្រៃយ៍ណាក្នុងជីវិតប្រចាំថ្ងៃនោះគឺខ្ទង់$2,000គ្រឿងឈើច្រើនពោ$2,000គ្រឿងឈើណាហើយបើយើងមាន$10,000ក៏យើងធ្វើ$10,000សិនទៅបើខ្វះខាតស្អីផ្សេងផ្សេងក៏យើងទុកសិនទៅប៉ុន្តែតាមគម្រោងគឺ$2,000ហ្នឹងគឺបរិបូរហូហីអាចគ្រប់សមរម្យផ្ទះបងហើយទាំងអស់នេះគឺជាការអំពាវនាវបណ្ឌិបាទដោយថ្មភាពលូនសវ៉ាតក្នុងជំនួយមនុស្សធម៌ខ្មែរជួយខ្មែរពោសុំតាកតងមកកាន់ថ្មតាមទូរស័ព្ទលេខ012-8383-22ឬតាម Facebook លួនសវ៉ាត LUONSOVATH ច្រានពោហើយ Mandigram Western Union Bank ដែលញោមផ្ញើពីក្រៅប្រទេសមកសូមដាក់ឈ្មោះថ្មភាពលួនសវ៉ាតគឺ LUONSOVATH អរគុណញោមស្រីម៉ៅសុផុនដែលបានផ្ញើបច្ច័យ$100មកចូលបន់ថ្ងៃនេះពីរដ្ឋតិចសាសហរដ្ឋអាមេរិកអាយុវណ្ណៈសុខៈពលៈកាន់មានដល់លោកនេះ
ម្ចាស់ទានប្រធានបុណ្យសូមបានសុខបានចម្រើនសពកាលសពវេលាសូមអនុមោទនា។